بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين وبعد. الحمد لله مبون إسلام جتي كروب تاني جن بنتا ميرين تأتون تنكا سكسا سوانجول بي جيوة بروات جي كري محمد جن ميرين مون كي جن بان لغلان بي كا جو كي بروم بريين جو كا هوتا جاب داي فو كي بروم بريين بيعة العقبة الثانية بيعة عقبة لك تي بي بنتا بي بيعة لك تي بي موك داي فو لان نو تيان جوب بيك دا جوب نو مينا. رسول الله صلى الله عليه وسلم كبان سناسم اوي مين مي دبي نه دبي تطور خطرو نن تطور بنتوك كاي بي نه نقرام عبار بخلون نن تطور كاي دك نوم بنغرين بي اسلام لا نن لا نن نو كي نبي صلى الله عليه وسلم بان سناسم جمنون مروح دبي روب دبي روب دايل جي بكل បាយ ហើយ ក្នុង នោះ យើង ឃើញ ថា មាន 9 នាក់ មក ពី កុល សម្ព័ន្ធ ខាសរិច ហើយ នឹង 3 នាក់ មក ពី កុល សម្ព័ន្ធ អោស នឹង អោស ហើយ នឹង ខាសរិច ដែល ជា កុល សម្ព័ន្ធ 3 នៅ ទី ក្រុង មាឌីណា ហ្នឹង ក្នុង ចំណោម ពួក គេ ដែល មក ពី សម្ព័ន្ធ ខាសរិច ទាំង 9 រូប នោះ គឺ មាន ទី 1 សាអាត បិន អ៊ុបាដា បិន ឌូលៃម ទី 2 អាសាអាត បិន ហ្សូរ៉ារ៉ា បិន អាឌិត បិន អាស ទី 3 សាអាត បិន អារ៉ាប៊ី បិន អាមរ ទី 4 គឺ អាប់ឌុលឡាហ បិន រវ៉ាហា បិន សាអាឡាបាហ ទី 5 គឺ រ៉ាហ្វៀ បិន ម៉ាលិក បិន អាល់អាជឡាន ទី 6 អ៊ុលបារ៉ា បិន ម៉ារូរ បិន សាហ្រ ទី 7 អាប់ឌុលឡាហ បិន អាមរ បិន ហ៊ីរ៉ាម ទី 8 អ៊ុបាដាហ បិន អស-សាមិត បិន កៃស ទី 9 អ៊ុលមុនធីរ បិន អាមរ បិន ហ៊ូណៃស ចំណុច 9 នេះ គឺ មក ពី កុល សម្ព័ន្ធ ខាសរិច ហើយ 3 នាក់ ទៀត មក ពី សម្ព័ន្ធ កុល សម្ព័ន្ធ អោស គឺ ទី 1 អ៊ូសៃដ បិន ហ៊ូដៃដ បិន ស៊ីម៉ាក ទី 2 សាអាត បិន ខៃថាមាហ បិន អាល់ហារីស ទី 3 គឺ រីហ្វាអ៊ះ បិន អាប់ឌុលមុនធីរ បិន ស៊ូបៃរ ហើយ អ្នកខ្លះ គេ ថា អ៊ូល ហៃសាំ បិន អទីហាន ទៅ វិញ អញ្ចឹង 3 នាក់ ទៀត នេះ គឺ បង្គ្រប់ ចំនួន 12 រូប ដែល នាប៊ី ស៊ុលឡោះ អាឡៃហ៊ី វ៉ាសាឡាំ ជ្រើសរើស ជា អ្នក មុខ អ្នកការ ឬ ក៏ គេ ហៅ ថា អ្នក មេ ក្នុង ការ ទទួល ខុស ត្រូវ ធ្វើ ការ អប់រំ ពេល ដែល ជ្រើសរើស ហើយ នាប៊ី ស៊ុលឡោះ អាឡៃហ៊ី វ៉ាសាឡាំ និយាយប្រាប់ពួកគេថាអ្នកទាំងអស់គ្នាគឺជាអ្នកទទួលបន្ទុកមើលការខុសត្រូវក្នុងកោមរបស់អ្នកដូចជាជំនួយការរបស់ហាវ៉ារីជីនទៅកាន់នាប៊ីអ៊ីសាអញ្ចឹងណាទទួលគនត្រូលគំពីក្នុងកិច្ចការអ៊ីស្លាមហើយបង្រៀននៅវិជ្ជាជីវៈរបស់ខ្លួនហើយខ្ញុំគឺជាអ្នកដែលទទួលខុសត្រូវបង្រៀនទៅលើកោមរបស់ខ្ញុំអញ្ចឹងពួកគេក៏ទទួលស្គាល់ថាណាមមែននេះថាយល់ព្រមទាំងអស់គ្នាអញ្ចឹងនៅក្នុង នេះហើយគឺជាបៃអះអ៊ុកបាហ៍លើកទី2ដែលវាជាការធ្វើកិច្ចព្រមព្រៀងមួយដ៏ធំបំផុតហើយមានសារៈសំខាន់បំផុតផងដែរនៅក្នុងឆាកជីវិតរបស់រ៉ាស៊ូលឡោះ ស៊ុលឡោះ អាឡៃហ៊ីវ៉ាសាឡាំដោយការបៃអះនេះហើយដោយការធ្វើកិច្ចព្រមព្រៀងនេះហើយធ្វើឲ្យមានការប្រែប្រួលនៅព្រឹត្តិការណ៍ទាំងឡាយចំពោះនាប៊ីស៊ុលឡោះ អាឡៃហ៊ីវ៉ាសាឡាំ ហើយ ទិសដៅការកត់ត្រាប្រវត្តិសាស្ត្ររបស់ការកែប្រែនៅពេលដែលបញ្ចប់កិច្ចព្រមព្រៀងនេះគឺរ៉ាស៊ូលឡោះ ស៊ុលឡោះ អាឡៃហ៊ីវ៉ាសាឡាំ ក៏បានជ្រើសរើសណាហើយធ្វើការធានាអះអាងចំពោះពួកគេអញ្ចឹងកិច្ចព្រមព្រៀងដែលពួកគេធ្វើកិច្ចសន្យាជាមួយនាប៊ីដោយចាប់ដៃមិនមែនជាការសញ្ញានៅលើក្រដាសទេអញ្ចឹងពួកគេក៏បានបញ្ចប់នៅក្នុងយប់នោះហើយនាប៊ីស៊ុលឡោះ អាឡៃហ៊ីវ៉ាសាឡាំក៏ឲ្យពួកគេត្រឡប់ទៅកាន់កន្លែងដេករៀងៗខ្លួនវិញ គួរមើលថានៅក្នុងមេរៀនមុនគឺយើងបានលើកឡើងថាការធ្វើកិច្ចប្រំពៃនេះគឺធ្វើឡើងនៅមួយភី3នៃយប់ដំបូងមានន័យថាពេលយប់ពួកគេលបមកពីខៃម៉ាស់ពីតង់បោះតង់រៀងៗខ្លួនមកមកជុកជុំគ្នាដល់អុកបានៅមីណាហ្នឹងនៅពេលព្រឹកឡើងណាពេលព្រឹកឡើងពួកកូរ៉េបានទៅកាន់តង់ឬក៏ខៃម៉ាស់របស់ក្រុមយ៉ាស្រីបទាំងអស់ហ្នឹងដើម្បីធ្វើការស៊ូនោម ដើម្បីធ្វើការស៊ូនោមពួកគេនៅពេលដែលស៊ូនោមពួកមុជរីគូនក៏បាននិយាយថាដំណឹងនេះមិនពិតទេណាពេលដែលពួកកូរ៉េហ្នឹងនៅមកកានហ្នឹងគឺឮទទួលដំណឹងថាមានក្រុមឡើងមកស្ងាត់ស្ងាត់ដើម្បីធ្វើកិច្ចព្រមព្រៀងជាមួយនឹងរ៉ាស៊ូលឡោះ ស៊ុលឡោះ អាឡៃហ៊ីវ៉ាសាឡាំកាលពីយប់មិញអញ្ចឹងព្រឹកឡើងពលឹមឡើងពួកគេទៅដល់
hay ka ban su krup khai ma tang os da thamna ne te thveu haji keu bos tang krom krom chang keu puok ke da chrei da su tang os pe nang keu puok mishrikun ngalai nang keu mien tha ne dal mok pi haji nang keu mien ne islam nang mien ne mushrikin mien ne islam nang mon men ne islam no tang li lang ni chang puok ke dang te da sa ai da sa piyop mình keu puok ke laung mok sngat sngat ម្នាក់ឡើងមកពីតង់រៀងខ្លួនស្ងាត់ស្ងាត់ហើយធ្វើការព្រមព្រៀងហើយជាមួយនៅប៊ីហើយត្រឡប់ទៅដេកវិញស្ងាត់ស្ងាត់ដែរដូច្នេះពួកមូស្លីគីននៅពេលអារ៉ាប់កូរ៉េសពួកកូរ៉េសទៅសួរនាំអញ្ចឹងក៏ឆ្លើយថាដំណឹងដែលពួកគេទទួលបានពីយុបមិញនេះគឺមិនពិតទេមិនពិតទេចាអញ្ចឹងអត់មានអ្វីទាល់តែសោះវ៉ាសាកាតាលមូស្លីមូនរៀងនៅអ៊ីស្លាមគឺស្ងាត់អត់និយាយអីទេនៃស្លាមអត់និយាយទេអញ្ចឹងពួកមូស្លីគីនក៏បានត្រឡប់ទៅវិញដោយការខាតបង់ប៉ុន្តែចុងក្រោយពួកកូរ៉េសនៅតែទទួលបានដំណឹងជាក់លាក់មួយថាដំណឹងដែលគេទទួលបានថាមានអ្នកអ៊ីស្លាមពីយ៉ាស្រីមកធ្វើបៃអាជាមួយនឹងនៅពីនោះគឺដំណឹងនោះពិតពួកគេចុងក្រោយក៏ទទួលបានព័ត៌មានហើយជឿជាក់ថាដំណឹងនោះគឺពិតតែម្ដងពេលដែលពួកលីយ៉ាស្រីត្រឡប់ទៅវិញពេលនោះគូពួកគេក៏បានបញ្ញាបញ្ញាយកសេះរបស់ពួកគេតាមណាតាមដើម្បីចាប់ធ្វើបានថាចាប់ធ្វើទរណកម្មអ្នកដែលមកធ្វើបៃអះធ្វើកិច្ចប្រំព្រៀងជាមួយនឹងរ៉ាស៊ូលឡោះហ្នឹងពួកគេក៏បានតាមតនសាអាតប៊ីនអ៊ូបាដាហើយនឹងមុនហ្សៀរប៊ីនអាមរប៊ីនអ៊ូម៉ារមុនហ្សៀរប៊ីនអ៊ូម៉ារណានៅអដាខីរបើថាតាមផ្លូវនៅតំបន់មួយពួកគេជិះសេះតាមរហូតដល់តាមតនពីហ្នឹងណាអញ្ចឹងអាម៉ាល់មុនហ្សៀរហ្វាអាជាសលកោមហារ៉ាបាមុនហ្សៀរគាត់កិច្ចខ្លួនឲ្យរត់បាត់ទៅរីឯសាអាតពួកគេចាប់បានចាប់ស្អាតបានអឺពួកគេចាប់ក្បួយសក់ក្បួយកទាញអូសអើយទាញក្បួយសក់មកចាប់អូសមកដល់មកកាសវិញណាមកដល់មកកាសគឺអល់មូសអ៊ីមប៊ីនអាឌីហើយនឹងហារីសប៊ីនហាបានដោះលែងពួកគេបានជ្រៀតជ្រែកដើម្បីជួយពួកគេឲ្យរួចផុតពីអឺការធ្វើបាបហ្នឹងដោយសារអីដោយសារតែអឺសាអាតនឹងគឺជាអ្នកដែលតែជួយគ្រប់គ្រងកំពីក្រុមហៅថាអីគេកហ្វីឡាក្បួនដំណើរជំនួយក្បួនដែលគេធ្វើដំណើរដើម្បីជំនួយហ្នឹងគឺពួកគេតែសាអាតនឹងតែជួយណាដោយសារការធ្វើដំណើរពីបូរ៉ាហ្នឹងគឺអាចមានចៅផ្លន់មានអ្នកស្ទាក់ផ្លូវចឹងទៅអញ្ចឹងសាអាតក៏បានជួយហើយនៅក្នុងពេលដែលទទួលបានដំណឹងថាពួកអារ៉ាប់កូរ៉េសនឹងចាប់បានសាអាតហើយនឹងអាល់មូនហ្សៀតហ្នឹងពេលនោះពួកមិនចាប់បានមូនហ្សៀតរត់រួចចាប់បានសាអាតហ្នឹងពួកអាន់សរដែលអ្នកអ៊ីស្លាមហ្នឹងគឺចង់ត្រឡប់មកមកកាសវិញពេលនោះគាត់ក៏បានឃើញថាសាអាតហ្នឹងត្រឡប់មកទៅបានដោះលែងវិញហើយដោយសារតែមានអន្តរាគមពីមូសអ៊ីមហើយនឹងហារីសហ្នឹងអញ្ចឹងពួកគេក៏អត់បានត្រឡប់មកមកកាសវិញទេដល់ពេលចង់មកឃើញសាអាតហ្នឹងរួចខ្លួនអញ្ចឹងក៏នាំគ្នាត្រឡប់ទៅម៉ាឌីណាវិញដោយសុខសวัสดิភាពណាសុខសวัสดิភាពអញ្ចឹងនេះគឺជាព្រឹត្តិការណ៍នៅក្នុងបៃអះទី2ហើយបញ្ចប់ដល់របៀបនេះពួកគេក៏បានត្រឡប់ទៅកាន់ម៉ាឌីណាវិញដោយសុខភាពជាទីបំផុតបន្ទាប់ពីបៃអះនេះកើតឡើងមានថាបៃអះអុកបាអសានីលើកទី2បៃអះអុកបាលើកទី2បានកើតឡើងអ្នកអ៊ីស្លាមភាគច្រើននៅម៉ាឌីណាមានអ៊ីស្លាមភាគច្រើននៅមក្កាហ្នឹងបានធ្វើការហិជ្រោះធ្វើការហិជ្រោះមានន័យថាធ្វើចំណាកស្រុកពីមក្កាទៅម៉ាឌីណាគឺភាគច្រើនខណៈពេលដែលសហបតមួយចំនួនមានការធ្វើហិជ្រោះមុននឹងរួចទៅហើយខ្លះទៅម៉ាឌីណាហ្នឹងរឿយរឿយហើយប៉ុន្តែទៅលក្ខណៈឯកជនទៅមួយមួយលក្ខណៈឯកជនណាតែបន្ទាប់ពីបៃអះអូកបាសលើកទី2នេះហើយអ្នកអ៊ីស្លាមភាគច្រើនដែលចូលអ៊ីស្លាមគឺនាំគ្នាជាក្រុមជាក្រុមគឺហិជ្រោះទៅទីក្រុងម៉ាឌីណាតែម្ដងដូរទីលំនៅពីមក្កាទៅរស់នៅម៉ាឌីណាតែម្ដងនប៊ីសល្លោះអាឡៃហ្វសាមមានប្រសាសន៍ថាគាត់ត្រូវបានគេឲ្យឃើញនៅអល់ឡោះតាឲ្យឃើញយល់សពឃើញអិននីអ៊ូហាជីរមីនមក្កាអ៊ីឡាអរ្ដិនបិហាណាខលគាត់នឹងធ្វើចំណាក់ស្រុកពីមក្កាទៅកាន់ទឹកដីមួយដែលមានដើមលំងើចំការលំងើដោះនៅទីនោះគឺសម័យនោះគឺទីក្រុងយ៉ាស្រីបនោះដែលហៅថាទីក្រុងម៉ាឌីណាហ្នឹងគឺពោពេញទៅដោយចំការលំងើអញ្ចឹងណាហើយដើមឡើយគាត់នឹកស្មានថាវាជាតំបន់មួយយ៉ាម៉ាម៉ាឬក៏ហាជ័រ
តែតាមការពិតវាគឺជាទីក្រុងយ៉ាស្រិបជាទីក្រុងម៉ាឌីណាអញ្ចឹងអ្នកអ៊ីស្លាមនៅពេលដែលទទួលបានដំណឹងពីណាប៊ីពីការបៃអះនៅលើកទី2ហើយអុកបាសនៅលើកទី2ហើយជាមួយនឹងការយល់សប់របស់ណាប៊ីដែលជាយល់សប់ត្រឹមត្រូវទីនោះដែលណាប៊ីអល់ឡោះតាឡាឲ្យឃើញទឹកដីដែលត្រូវផ្លាស់ទៅរកទៅកាន់នោះហើយអញ្ចឹងនោះគឺជាទឹកដីម៉ាឌីណា ពេលនោះគឺអ្នកអ៊ីស្លាមក៏ចាប់ដើមភិជ្រច្រើនគឺចាប់ដើមហិជ្រោះទៅកាន់ម៉ាឌីណានោះតែម្ដងទៅអ្នកដែលហិជ្រោះមុនគេគឺអាប៊ូសាឡាមាអាល់មកហ្ស៊ូមីអាប៊ូសាឡាមាអាល់មកហ្ស៊ូមីជាប្តីរបស់អ៊ុមសាឡាមាគាត់រៀបចំដំណើរជាមួយប្រពន្ធកូនរបស់គាត់ប៉ុន្តែក្រុមគ្រួសារប្រពន្ធរបស់គាត់នឹងហាមប្រពន្ធអត់ឲ្យហិជ្រោះទេអាប៊ូសាឡាមានឹងគឺទាំងប្រពន្ធហើយនិងកូនរបស់គាត់ ប្រងតែទៅមាឌីណាទាំងអស់គ្នាទាំងបីអ្នកប្រកូនប៉ុន្តែសាច់ញាតិខាងប្រពន្ធនឹងរេរាំងប្រពន្ធអត់ឲ្យហិជ្រោះទៅតាមប្តីនោះទេហើយក្រុមគ្រួសារអាប៊ីសាឡាមានឹងក៏បានចាប់យកកូនប្រុសរបស់គាត់ហើយអត់ឲ្យទៅជាមួយដែរមានថាប្តីគឺមានសាច់ញាតិរបស់គេប្រពន្ធមានកូនវិឡាមានកោមរបស់គាត់អញ្ចឹងនៅពេលដែលចង់ហិជ្រោះ ក្រុមគ្រួសារនឹងកោមអពុនអត់អីភាពទេអញ្ចឹងហាមប្រពន្ធអត់ឲ្យទៅហើយយកកូនចាប់កូនមកឲ្យតាមប្រពុកទេអញ្ចឹងទីបំផុតគឺអាប៊ូសាឡាមានឹងក៏បានហិជ្រោះទៅកាន់ម៉ាឌីណាតែម្នាក់ឯងតែប៉ុណ្ណោះណានោះគឺមុននឹងបៃអះអុកបាសនេះប្រមាណរយៈពេលមួយឆ្នាំឯណោះបន្ទាប់មកទៅប្រពន្ធរបស់គាត់បានហិជ្រោះទៅតាមពួកអ្នកអ៊ីស្លាមបន្ទាប់ពីអុកបាសនេះហើយក៏បានជួបគ្នានៅម៉ាឌីណានោះទៅ បន្ទាប់មកទៀតបន្ទាប់ពីអាប៊ីសាឡាមានគឺអាមីតប៊ិនរ៉ាប៊ីអះហើយនឹងប្រពន្ធរបស់គាត់ឡៃឡាប៊ិនអាប៊ីហាសម៉ាហើយនឹងអាប់ឌុលឡោះប៊ិនអ៊ុមម៉ាក់ទូមរហូតពេលដែលពួកគាត់នឹងធ្វើការហិជ្រោះបន្ទាប់ពីអាប៊ូសាឡាមអញ្ចឹងបន្ទាប់ពីបៃអះលើកទី2នេះហើយក៏មនុស្សមនុស្សម្នាដែលជាអ៊ីស្លាមនឹងតើតាបាអ៊ុលមូស្លីមូនហិជ្រោះ ក៏នាំគ្នាហិជ្រោះទៅជាបន្ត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 មកកែនោះយឺតសិលឡូណាហ្វីយ៉ាតានខាសតាកូរ៉េសខាសតានមីនកូរ៉េសពួកគេធ្វើដំណើរហៅថាបន្តបន្តនេះទៅប្រភេទច្រើននៃអ៊ីស្លាមគឺចាប់ដើមហិជ្រោះទៅម៉ាឌីណាហើយព្រោះម៉ាឌីណាអ្នកចូលអ៊ីស្លាមច្រើនដូច្នេះទៅការធ្វើហិជ្រោះនោះទៀតក៏មិនមែនជាលក្ខណៈលាតត្រដាងដែរធ្វើឡើងដោយហៅថា បន្តបន្តគ្នាមកក្រុមហើយទៅមកក្រុមទៀតក្រុមហើយទៅមកក្រុមទៀតប៉ុន្តែទៅអ្នកច្រើនហើយទៅនោះគឺលក្ខណៈស្ងៀមស្ងាត់ទេបានថាលាក់លាក់ទេអត់ឲ្យអ្នកណាដឹងទេដោយសារខ្លាចពួកកូរ៉េនឹងចាប់ធ្វើបាទរហូតដល់អ៊ូម៉ាររ៊ីនខតតបហិជ្រោះអ៊ូម៉ាររ៊ីនខតតបពេលដែលហិជ្រោះគាត់ប្រកាសតែម្ដងខ្ញុំនឹងធ្វើការហិជ្រោះទៅទីក្រុងម៉ាឌីណាដូច្នេះអ្នកដែលចង់បាត់ខ្លួន អ្នកដែលចង់ឲ្យម្ដាយរបស់គេបាត់មុខមករេរាំងមកណាមកតទល់មកមានថាអ៊ូម៉ាររ៊ីនខតតបមួយគត់ដែលជាអ្នកក្លាហានធ្វើការហិជ្រោះដោយប្រកាសដោយចំហអញ្ចឹងអ្នកណាចង់បាត់ខ្លួនឲ្យមកជួបគាត់ទៅមករេរាំងគាត់ទៅក៏ប៉ុន្តែគ្មាននរណាម្នាក់ក្លាហានមកតទល់ជាមួយនឹងអ៊ូម៉ាររ៊ីនខតតបទេហើយគាត់ក៏បានទៅដល់ម៉ាឌីណាជាមួយនឹងសាហាបជំនួន 20 នាក់ផ្សេងទៀត បន្ទាប់មកអ្នកអ៊ីស្លាមទាំងអស់ក៏ចាប់ដើមហៅថាហិជ្រោះទាំងអស់តែម្ដងណាទាំងអស់គឺចាប់ដើមហិជ្រោះទៅកាន់ម៉ាឌីណាណាវរយាអៃឡៃហាអាម៉ាស់មិនកានាបិអរឌីហាប់ឆាក៏ដូចគ្នានេះដែរអ្នកដែលកាលមុនធ្លាប់ធ្វើចំណាកស្រុកពីមក្កាទៅកាន់ទឹកដីហាប់ឆាមកលើកទី2លើកហ្នឹងក៏ចាប់ដើមបកពីនោះទៅកាន់ម៉ាឌីណាដែរមានថា ពេលបានទទួលដំណឹងថាអ្នកអ៊ីស្លាមហិជ្រោះទៅម៉ាឌីណាទាំងអស់នេះហ្នឹងពួកគេនៅគ្រប់ច្រកលហកហ្នឹងនៅគ្រប់តំបន់គឺនាំគ្នាចាប់ដើមហិជ្រោះទៅកាន់ម៉ាឌីណារស់នៅទីនោះទាំងអស់គ្នានៅរហូតដល់អ្នកនៅម៉ាកាហ្នឹងធ្វើការចំណាកស្រុកទៅទាំងអស់នៅសល់តែនាប៊ីហើយនឹងអាប៊ូបាកានៅសល់តែអាប៊ូបាកានិងអាលីហើយនឹងសូហេបហើយនឹងហ្សេតប៊ីនហារីសាហើយ ភៀតតិចក្នុងចំណោមអ្នកដែលទុនខ្សោយដែលអត់មានលទ្ធភាពធ្វើការហិជ្រោះតែប៉ុណ្ណោះអញ្ចឹងមានន័យថាអ្នកដែលមានលទ្ធភាពតោះអស់ហើយនៅសល់អ្នកដែលស្ត្រីឬកូនក្មេងមូស្តាតអាហ្វីនមួយចំនួនភៀតតិចដែលអត់មានលទ្ធភាពធ្វើដំណើរទៅអ្នកឥស្លាមដែលអត់មានលទ្ធភាពធ្វើដំណើរទៅច្រាស់ជារីឬក៏ស្ត្រីឬក៏កូនក្មេងហ្នឹងគេហៅថាមូស្តាតអាហ្វីនអ្នកដែលអសមត្ថភាពហើយនៅជាមួយពួកគេអាប៊ូបាកាអាលីសូហេបហើយនិងហ
Menu Abu Bakar ក៏បានរៀបចំត្រៀមសម្រាប់ហិជ្រាផងដែរ Abu Bakar Siddiq នឹងក៏ត្រៀមដើម្បីធ្វើហិជ្រាផងដែរក៏ប៉ុន្តែ Nabi Sallallahu Alaihi Wasallam Nabi Sallallahu Alaihi Wasallam បានប្រាប់ទៅ Abu Bakar ថាអ្នកឯងចាំសិនកុំទាន់អាហាលហួនសង្ឃឹមថាអល់ឡោះតាឡានឹងអនុញ្ញាតឲ្យគាត់ហិជ្រាដែរមានន័យថា Nabi ខាត់ Abu Bakar កុំទាន់អាហិជ្រាចាំទៅស្មើគាត់សង្ឃឹមថាអល់ឡោះតាឡាអនុញ្ញាតឲ្យ Nabi ហិជ្រាពេលនោះចាំទៅជាមួយនឹង Abu Bakar អញ្ចឹង Abu Bakar ក៏បានឆ្លើយតបទៅកាន់រ៉ាសូលឡោះថាតើសង្ឃឹមថាអល់ឡោះនឹងយ៉ារ៉ាសូលឡោះរ៉ាសូលឡោះសង្ឃឹមថាអល់ឡោះនឹងឲ្យលោកហិជ្រាជាមួយខ្ញុំមែនឬអញ្ចឹងរ៉ាសូលឡោះក៏ឆ្លើយថាបាទពិតមែនហើយអាចនឹងថាអល់ឡោះតាឡាអនុញ្ញាតឲ្យគាត់ហិជ្រាទៅពេលណាមួយព្រោះអីអ្នកអ៊ីស្លាមឥឡូវទៅអស់ហើយអញ្ចឹងពេលនោះអប៊ូបាកាសាឌីកហ្នឹងក៏បានថាទប់ខ្លួនមិនហិជ្រាទេបានថារងចាំរងចាំដើម្បីធ្វើដំណើរជាមួយនឹងរ៉ាសូលឡោះសល្លោះអាឡៃសាឡាំហើយអប៊ូបាកាគណៈពេលទទួលបណ្ដឹងហើយបានសន្យាជាមួយនឹងរ៉ាសូលឡោះហើយហ្នឹងក៏បានត្រៀមខ្លួនគាត់ក៏បានរៀបចំសេះ2ដើម្បីធ្វើដំណើរហើយគាត់ផ្ដល់អាហារកាត់ស្មៅកាត់អីហ្នឹងឲ្យសេះស៊ីហ្នឹងដើម្បីត្រៀមសម្រាប់ធ្វើដំណើរអញ្ចឹងមានន័យថាគាត់ត្រៀមសេះ2ក្បាលហើយត្រៀមហៅថាយានជំនិះ2ហើយដែលយានជំនិះពីដើមហ្នឹងមិនមែនជាឡានមិនអីទេគឺអាចជាសេះឬក៏អ៊ុនតាហ្នឹងហើយយានជំនិះ2សម្បីធ្វើដំណើរហើយគាត់ចិញ្ចឹមឲ្យមានកម្លាំងដល់ទឹកដល់ហាឲ្យស្អាតដើម្បីត្រៀមធ្វើដំណើរជាមួយនឹងរ៉ាសូលឡោះសល្លោះអាឡៃសាឡាំចា៎ចឹងនេះគឺជាព្រឹត្តិការហិជ្រោះទៅកាន់ទីក្រុងម៉ាឌីណាយើងឃើញថាពេលដែលបញ្ចប់ពី3អះអុកបាសលើកទី2ហើយអ្នកឥស្លាមគឺបាក់ទៅម៉ាឌីណាទៅរហូតអស់រសល់តែភៀតតិចដែលអ្នកអសមត្ថភាពនិងប្រមាណអ្នកដែលយើងលើកឡើងជាមួយនឹងរ៉ាសូលឡោះហើយនឹងអប៊ូបាកាសាឌីកហើយនៅមេរៀនក្រោយយើងនឹងលើកឡើងថាតើណាប៊ីសល្លោះអាឡៃសាឡាំធ្វើការហិជ្រោះដល់របៀបណាពេលដែលដល់វេនណាប៊ីសល្លោះអាឡៃសាឡាំនោះចឹងថ្ងៃនេះគឺយើងសម្រាប់ប៉ុណ្្នឹងសិនអ៊ុបិលឡាហិតោហ្វិកវលហ៊ីដាយាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហិវ៉ាបារកាតូ